សូមប្រិមត្តអនុញ្ញាតតាមដានស្ដាប់ព្រមានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាគណៈជម្រាបសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាមេអគ្គស្នងការនិតសវឿនបញ្ជាឲ្យបញ្ជូនខ្លួនអធិការរងបាទទំនឹងបាញ់បោះសេរីតាមចិត្តមកកាន់បាទកន្លែងនេះបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីៗនេះបាទលោកអធិការរងនៅទំនឹងមនុស្សមួយរូបបានបាញ់បោះដល់សេរីបាទជាមួយនឹងកំភ្លើងមកលោករបស់ខ្លួនរហូតដល់20គ្រាប់បាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like នៅក្នុងថ្ងៃទី22ខែសីហាឆ្នាំ2020នេះអ្នកឧត្តមសេនីយ៍សន្តិបណ្ឌិតនិតសវឿនអគ្គស្នងការនគរបាលជាតិលោកបានបញ្ជាឲ្យស្នងការនគរបាលខេត្តកំពង់ស្ពឺបញ្ជូនខ្លួនលោកអធិការរងបាននគរបាលស្រុកសំរោងទងដែលផឹកស្រាស្រវឹងបាញ់បោះដោយសេរីទៅកាន់តុលាការដើម្បីចាត់ការទៅតាមនីតិវិធីនៃច្បាប់ហើយលោកអ្នកឧត្តមសេនីយ៍សន្តិបណ្ឌិតនិតសវឿនលោកមានប្រសាសន៍កាលពីល្ងាចថ្ងៃទី21ខែសីហាថាលោកបាកងភារីអធិការរងនគរបាលស្រុកសំរោងទងគឺរំលោភបទបញ្ជាផ្ទៃក្នុងបាទបទបញ្ជាពេលថ្ងៃឈប់សម្រាកបាទជំនួសចូលឆ្នាំខ្មែរបានហើយបទបញ្ជានេះនគរបាលត្រូវប្រចាំការការពារជូនប្រជាពលរដ្ឋបែរជាទៅផឹកស្រាស្រវឹងនិងបាញ់បោះដោយសេរីខុសច្បាប់លោកបានបញ្ជាទៅស្នងការនគរបាលខេត្តកំពង់ស្ពឺឲ្យបញ្ជូនខ្លួនលោកអធិការរងរូបនេះទៅកាន់តុលាការនៅក្នុងថ្ងៃទី22ខែសីហានេះបាទដើម្បីចាត់ការទៅតាមផ្លូវច្បាប់យោងទៅតាមរបាយការណ៍របស់លោកអធិការដ្ឋាននគរបាលស្រុកសំរោងទងបានចុះនៅក្នុងថ្ងៃទី20ខែសីហាឆ្នាំ2020ផ្ញើជូនលោកស្នងការនគរបាលខេត្តកំពង់ស្ពឺបានរៀបរាប់ថាកាលពីថ្ងៃទី18ខែសីហាឆ្នាំ2020វេលាម៉ោង 9:00 នាទីលោកវរៈសនីតោបាទសូមទៅលោកវរៈសនីតោកងភេរីអធិការរងទទួលផែនការការងារសន្តិសុខនៃអធិការដ្ឋាននគរបាលស្រុកសំរោងទងបានយកអាវុធខ្លីរបស់ខ្លួនមួយដើមមកលុបធ្វើសកម្មភាពបាញ់បោះបាយយ៉ាងសេរីនឹងអធិការបាននឹងយ៉ាងអនាធបត័យបំផុតចំនួនរហូតដល់3គ្រាប់នៅចំណុចបរិវេណសាលាស្រុកត្រង់ចំណុចមាត់ស្រះខាងត្បូងលោកមកដល់ថ្ងៃទី19ខែសីហាឆ្នាំ2020វេលាម៉ោង 18:30 នាទីអធិការរងបានដកទំនើងរូបនេះបាននាំកូនចៅក្រុមអវ៉ាត់របស់ខ្លួនទៅផឹកស៊ីរហូតបានស្រវឹងនិយាយអួតក្អេងក្អាងហើយបានយកអាវុធខ្លីមកលុករបស់ខ្លួនបានដដែលនេះយកមកឈប់បាញ់លេងបាយយ៉ាងសេរីនៅក្នុងបរិវេណបាសាឡាស្រុកនៅចំណុចមាត់ស្រះបាទទឹកដដែលនោះបាទម្ដងទៀតហើយកូនចៅរបស់ខ្លួនជាច្រើនអ្នកដែលផឹកស៊ីជាមួយនឹងខ្លួននោះក៏បានចូលរួមនៅក្នុងការបាញ់បោះដោយសេរីនេះផងដែរដែលនៅក្នុងនោះដែលអ្នកចូលរួមបាញ់បោះដោយសេរីជាមួយនឹងលោកអធិការរងដ៏ទំនើងរូបនេះបាទមានដូចជាលោកអនុសេនីយ៍ឯកដនបាសុខុមឋានៈនាយរងផ្នែកសន្តិសុខបាញ់ចំនួន2គ្រាប់លោកអនុសេនីយ៍ត្រីបាព្រីងឡឌីបាឋានៈជាបាទនាយរងប៉ោះវ៉ាសបាទបាញ់ចំនួន2គ្រាប់លោកអនុសេនីយ៍ត្រីបាទតាន់សាវលីបាទឋានៈជានាយរងបាទផ្នែកគ្រឿងញៀនបាញ់ចំនួន2គ្រាប់បាទលោកអនុសេនីយ៍ត្រីបាទម៉ាន់បុណារាបាទឋានៈជាបាទនាយផ្នែកគ្រឿងញៀនបាញ់ចំនួន2គ្រាប់លោកបាទព្រិចលោកប្រតបាលតោបាទឌីសូភ័ក្របាទឋានៈជាមន្ត្រីប៉ោបានបាញ់បាទចំនួន2គ្រាប់ផងដែរក្រោយហេតុការណ៍នេះកាលឡើងសមត្ថកិច្ចបានរកឃើញបាទសម្បកគ្រាប់នៅនឹងកន្លែងកើតហេតុចំនួន16គ្រាប់ហើយលោកអធិការរងតទំនើងរូបនេះត្រូវបានសមត្ថកិច្ចកម្លាំងបាទការិយាល័យអន្តរការគមស្នងការនគរបាលខេត្តកំពង់ស្ពឺចុះមកឃាត់ខ្លួននៅបរិវេណម៉ោងបាទម៉ោង 22:30 នាទីថ្ងៃខែដដែលបាទលោកឧត្តមបាសនីសំសមួនស្នងការនគរបាលខេត្តកំពង់ស្ពឺបានឲ្យដឹងថាករណីនេះលោកនឹងរាយការណ៍ទៅថ្នាក់លើដើម្បីចាត់ការតាមបាវិន័យរបស់កងកម្លាំងអគ្គស្នងការនគរបាលជាតិលេខ006ផងដែរបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like